Mai chết tay mà đón sóc sóc miên mà nuôi dọc ra đạp bì mơn đà nhó tam thuyền tẹp bà chìa bọn đà bê tờ lọc mớ bà tớp đằng thả mình mơn chỉ lối tế tái bất cư chìa bà dù tam khá bằng hò video nâng rụng phía bà bọc này Facebook mùi bàn bằng hò ở đằng thả miên cả này cơm hôn phát nọt báo online bàn bọc búng nơi lịch khật đi gọi khắt bàn bọc luôn ដោយប្រើប្រាស់បាទប្រើប្រាស់នៅរូបរាងក្រដាសប្រាក់ពីមរៀលបាទនៅខាងក្រោយខ្នងខណៈម្ចាស់ទៀតម្ខាងទៀតគឺជាក្រដាសផ្សព្វផ្សាយភ្នាល់បាល់របស់ខ្លួនបាត់ហើយពួកគេក៏បានយកក្រដាសនោះទៅដាក់នៅតាមទ្វារផ្ទះប្រជាពលរដ្ឋដែលករណីនេះគឺបង្កមានការភ័យបារហើយក៏មានមហាជនជាច្រើនធ្វើការរិះគន់ទៅលើបាទទង្វើរបស់ក្រុមហ៊ុនភ្នាល់បាល់ខាងលើនេះផងដែរ បាននឹងសំណងពរឲ្យបាទមានការចាត់វិធានការចំពោះសកម្មភាពបែបនេះបាទយន្តតាមការបង្ហោះរបស់ម្ចាស់ករណីហ្វេសប៊ុកក៏បានភ្ជាប់ជាមួយនឹងខ្លឹមសារយ៉ាងបាទភ្ញាក់ផ្អើលថាបាទបែបណាបាទសុំកៀងហ្មងបាទខំបកពោះណាយកលុយមកសងបាទតាមពិតទៅគឺជាក្រដាសភ្នាល់បាទបាទសោះបាទយ៉ាងនេះជារឿងរ៉ាវថាពេលខ្លះកុំធ្វើយើងហួហេតុពេកណា គឺយកលុយខ្មែរបាទយកលុយយករូបអបៃរូបអបៃបាំងខ្មែរយកបលិញសោចតទៅនឹងការភ្នាល់បែងឬក៏សັບផ្សាយផ្សេងផ្សេងដែលជាការបំផន់ភ្នែកមហាជនដែលជាការករណីធ្វើឲ្យមហាជនមានការយល់ច្រឡំណាហើយចុងក្រោយមកហើយគាត់បកភ្លាមក្រដាសភ្នាល់បាល់សោះហើយដាក់ខាងក្នុងមើលទៅដូចក្រដាសពីមឺនរៀលអញ្ចឹងហើយនាំគ្នាដោតតាមតាមទ្វារ ហើយករណីការផ្សព្វផ្សាយនឹងតាមទ្វារឬក៏ដាក់ខិតប័ណ្ណតាមទ្វារមិនល្អទេបាទហើយខ្ញុំធ្លាប់ឃើញនឹងពេញគឺដើរនាំគ្នាដើរដាក់អត់មានមនុស្សដាក់សៀតនៅនឹងសៀតនឹងចោលនឹងហើយចុងការវាធ្លាក់ខ្ចោលធ្លាក់តាមផ្លូវទៅមើលទៅសពព្រោះហ្នឹងទៅចឹងគឺករណីមិនល្អទេចំពោះការធ្វើបាទមកកាធីឬក៏ផ្សព្វផ្សាយបែបនេះគឺមិនល្អទេហើយដូច្នេះហើយក្រុមហ៊ុនដែលបានលើហើយសូមបន្តកិត្តពិចារណាហើយយល់ល្អឈប់ទៅចំពោះការបោ
nâng khởi khăn ông nông cư viên mà lo tì. Đăng ta bông bông đi có một chạc râm hôn phương nâng tiện tiền hai bần tái. Vì bác bông đã đo rụng bày bàn khmai. Hạ chì bác xếp với bác bông đã đo sẽ tệ râm rồi bỏ mà hà chôn này bàn khơi. Bạn hỏi chung bố bông mình đã kì miên tài bàn nè tế bạc xong ở cốn xôm chủ đề lý.